ក្នុងការនិមន្តទៅរោគចលងតតិជុងនេះហើយក្នុងការនិមន្តរបស់ព្រះអង្គមានមានឧបសគ្គយ៉ាងច្រើនហើយអាចឲ្យព្រះអង្គមានលើរបួសផងដែរបាទហើយប៉ុន្តែព្រះអង្គខិតខំតស៊ូដើម្បីរោគចលងតតិជុងនេះដើម្បីឲ្យកូនចៅទាំងអស់បានសេចក្តីសុខសេចក្តីចម្រើន Oh, God.